ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសជាមួយនឹងវិធីធ្វើលឿនរហ័សមកជូនបងប្អូនណាចាគឺមុខម្ហូបបង្កងអប់ទឹកដោះគោចាជាមុខម្ហូបពិសេសចម្អិនភ្លាមបានញ៉ាំផ្លែតតែម្ដងជាមួយនឹងរសជាតិឆ្ងាញ់ពិសេសទៀតផងបងប្អូនណាអាចចម្អិនញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាបានណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានបង្កងថ្ងៃនេះណាចាចំនួន1គីឡូក្រាមសម្រាប់គ្រឿងផ្សំផ្សេងទៀតមានដូចជាស្លឹកខ្ទឹមចាជាមួយនឹងគល់ស្គ្រីមាននៅរំដេងចាបន្ថែមជាមួយនឹងស្លឹកក្រូចសើចបងប្អូនចាមាននៅអំបិលខ្នុរចាស្ករសជាមួយនឹងប្រេងខ្យងចាទឹកដោះគោខាប់ចាគឺមានជាមួយនឹងប៊ឺបន្ថែមជាមួយនឹងក្រូចឆ្មាជាមួយនឹងម្ទេសសម្រាប់ធ្វើទឹកជ្រលក់បងប្អូនចាជាមួយនឹងខ្ទឹមសនិងខ្ទឹមក្រហមទៀតផងសម្រាប់គ្រឿងផ្សំពិសេសចុងក្រោយគឺទឹកដោះគោឆៅចាខ្ញុំចាប់ផ្ដើមធ្វើទឹកជ្រលក់ចាដោយដាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសបន្ថែមអំបិលកន្លះស្លាបព្រាកាហ្វេអំបិលខ្នុរក៏កន្លះស្លាបព្រាកាហ្វេសម្រាប់ស្ករសវិញគឺ2ស្លាបព្រាកាហ្វេណាបងប្អូនចាបន្ទាប់មកគឺយើងចាប់ផ្ដើមបុកបញ្ចូលគ្នាឲ្យរាងម៉ត់បន្តិចណាចាបន្ទាប់ពីបុកម៉ត់ហើយគឺយើងដួសដាក់ចានណាបងប្អូនដើម្បីយកទៅបន្ថែមក្រូចឆ្មានិងគ្រឿងផ្សំទៀតណាចាសម្រាប់ក្រូចឆ្មានេះដែរគឺនាងខ្ញុំប្រើចំនួន2ផ្លែណាសម្រាប់រសជាតិវិញណាបងប្អូនអាចបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តណាចាដោយសាររៀងស្ទើរនៅរសជាតិផ្អែមចឹងហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងស្ករសគឺចំនួន2ស្លាបព្រាកាហ្វេទៀតណាបងប្អូនបន្ទាប់ពីធ្វើទឹកជ្រលក់រួចហើយគឺនាងខ្ញុំចាប់ផ្ដើមសម្អាតបង្កងណាបង្កងគឺជារបបអាហារដែលផ្ដល់គុណប្រយោជន៍ច្រើនមិនចាញ់ពពួកអាហារផ្សេងទៀតដូចជាត្រីសាម៉ុននិងធូណាឡើយចាមួយវិញទៀតបង្កងជាប្រភពអាហារដែលមានកម្រិតកាឡូរីទាបដែលយើងអាចញ៉ាំបានជារៀងរាល់ថ្ងៃចាដែលមិនខ្លាចប៉ះពាល់ចំពោះសុខភាពនោះទេយោងតាមការសិក្សាថ្មីបានបង្ហាញថាបង្កងក៏មានប្រសិទ្ធភាពសម្រាប់អ្នកដែលប្រឈមនឹងជំងឺមហារីកជាច្រើនប្រភេទចាព្រោះប្រភេទអាស៊ីតខ្លាញ់ Omega 3 ដែលមាននៅក្នុងបង្កងមានផ្ទុកនៅ EPA, DHA និង Selenium ចាដែលមានកម្រិតឥទ្ធិពលការពារប្រឆាំងនឹងជំងឺមហារីកច្រើនប្រភេទរួមទាំងមហារីកសូដន់ពោះវៀនធំក្រពេញប្រូស្តាតសួតក្រពះថ្លើមនិងមហារីកអូវែទៀតផងណាបងប្អូនចាសម្រាប់បង្កងនេះគឺល្អមែនតើណាចាបន្ទាប់មកគឺយើងដាក់ខ្ទះឲ្យក្តៅយើងដាក់ប៊ឺចាដើម្បីឲ្យបង្កងរបស់យើងនឹងកាន់តែមានក្លិនឈ្ងុយណាចាបន្ទាប់មកគឺយើងដាក់គល់ខ្ទឹមដើម្បីឆាជាមួយចារួចហើយគឺបន្ថែមជាមួយនឹងគល់ស្គ្រីរំដេងស្លឹកក្រូចសើចចាឆាឲ្យឡើងឈ្ងុយសិនណាបន្ទាប់ពីគ្រឿងរបស់យើងរាងឈ្ងុយហើយគឺយើងបន្ថែមជាមួយនឹងខ្ទឹមសចិញ្ច្រាំចាចូលឆាជាមួយគ្នាដើម្បីឲ្យគ្រឿងរបស់យើងនឹងកាន់តែឈ្ងុយឆ្ងាញ់ណាចាបន្ទាប់ពីយើងឆាគ្រឿងឡើងឈ្ងុយមែនតើហើយបងប្អូនគឺយើងបន្ថែមជាមួយនឹងអំបិលខ្នុរ1ស្លាបព្រាកាហ្វេប្រេងខ្យង1ស្លាបព្រាបាយចាស្ករសក៏1ស្លាបព្រាបាយចាអំបិលចុងស្លាបព្រាកាហ្វេទឹកដោះគោខាប់ចាគឺ1ស្លាបព្រាបាយចាបន្ទាប់មកទៀតគឺយើងបន្ថែមជាមួយនឹងទឹកដោះគោឆៅចំនួន1ចានចង្កឹះណាចាយើងឆាគ្រឿងផ្សំទាំងអស់នេះឲ្យរលាយសព្វចូលគ្នាសិនណាទើបយើងបន្ថែមជាមួយនឹងបង្កងចូលដើម្បីអប់ណាបងប្អូន
ចាគឺយើងបិទគម្របអប់បង្កងរបស់យើងហ្នឹងគឺប្រហែលពី5ទៅ10នាទីសិនណាយើងចាប់ផ្ដើមបើកគម្របដើម្បីប្រែត្រឡប់បង្កងរបស់យើងហ្នឹងដើម្បីធ្វើឲ្យសាច់បង្កងរបស់យើងគឺឆ្អិនសព្វល្អចាសម្រាប់ភ្លើងចង្ក្រានវិញគឺយើងបន្ថយមកកម្រិតត្រឹមតែពាក់កណ្ដាលបានហើយណាបងប្អូនយើងអប់បង្កងនេះបន្តប្រហែលជា5នាទីទៀតណាចាឥឡូវនេះគឺបង្កងឆ្អិនហើយសម្រាប់ទឹកគ្រឿងផ្សំគឺស្ងួតល្អមែនតើណាបងប្អូនសម្រាប់ក្លិនវិញគឺឈ្ងុយពេញផ្ទះតែម្ដងហើយក៏ជាមុខម្ហូបដែលចម្អិនលឿនរហ័សមែនតើណាឥឡូវនេះបង្កងអប់ទឹកដោះគោរបស់នាងខ្ញុំគឺឆ្អិនហើយណាបងប្អូនគឺមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់មែនតើណាជាពិសេសនោះគឺចម្អិនភ្លាមគឺញ៉ាំបានផ្លែតតែម្ដងណាចាបន្តមកទៀតគឺយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមបន្ថែមជាមួយនឹងម្ទេសជាពិសេសនោះគឺបន្ថែមជាមួយនឹងចាទឹកជ្រលក់ឆ្ងាញ់ពិសេសទៀតផងចាតំណងឆ្ងាញ់ទេបងប្អូនហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ